រសៀលថ្ងៃសុក្រទី22ឧសភាឆ្នាំ2026ត្រូវនៅថ្ងៃ6កើតខែចេសឆ្នាំមមីអត្តស័កពុទ្ធសករាជ2570រួមមានម៉ោង13:31នាទីបទជកាលើកកម្ពស់តម្លៃប្រណិតផលចេកអត្រយងម៉ោង13:50នាទីភាពយន្តប្រទេសក្រៅរឿងក្តីស្រមៃជីវិតសុខសាន្តម៉ោង14:30នាទីភាពយន្តឯកសារជូនទំនុកចិត្តបំភ្លឺក្តីសង្ឃឹមម៉ោង15នាទីសិល្បៈបើអូនបានបងម៉ោង15:30នាទីនេតិពណ៌សម្បុរបណ្ដាជនជាតិម៉ោង16នេតិសិល្បៈកុមារសង្វាតសិក្សាម៉ោង16:30នាទីកម្មវិធីព័ត៌មានម៉ោង16:50នាទីភាពយន្តប្រទេសក្រៅរឿងឃាតកម្មឥតស្រមោលម៉ោង17:40នាទីកម្មវិធីលើកកម្ពស់សុខាភិបាលមូលដ្ឋានអាងយ៉ាងលើកកម្ពស់គុណភាពសេវាកម្មសុខាភិបាល